บองโอนสายทำไมลองเทียบได้จูตุสนาโอ้ยมาดูเจริญต่อให้ทีมไตรบางอะไรมาทอดเตสเพียบเวสไลเป็นไงเรียบร้อยบองโอนต่อให้ตุสนาติดท้ายซึ่งคือตามนักสปายบาสเราคือล้อโอนตามนี้บาที่ตามนักช่างปงแต่บางหายคือแนวคางขบงบาขบงภูมิกงเปิลภูมิอมซาให้แนวคางบาเจอในพรมทอมบองโอนเขาเป็นพรมทอมบองโอนเราชมทอนบางหายปีเตสเพียบสองไซด์ไทยเรียบร้อยบองคือจ้างล้อมันเท่บองโอนบาจึงจูรวมตุสนาจะมีจำต่อให้เตสเพียบสองไซด์เคยกับการอัดโยมไม่เนี่ยบองมาสำเร็จโยมตระเหิงกองมาที่ใครจะเล่นยังบองมองปรามบามองปรามกวาดนี่โลกกระพงแต่ตุ้งสโกหอยมาที่เกี่ยวเราโวซาในประเทศจีนจากกัมพูชียังบองมาจึงเรานี่ใจให้บองจึงมองประวันตุสนาตัวเพียบจีจานกลายนักจำทอนปีเตสเพียบสองไซด์บาบองโอนเอาในตุสนาเรานึกจะมาทอดตีตังนี่คือแนวค้างบาเจอพรมทอมน้องโอนและพรมทอมบาขัดเจอพรมทอมเราชมทอมนาเตาหอยมางั้นคือเงินตี30ค่ายใส่หาชนะปีปอนไฟบุญจึงไอ้3มุ้ยค่ายไอ้ตีมุ้ยมาโจค่ายทำไมให้บองโอนมาจึงไงตีปีไงประชุมบันเปลี่ยวมาแล้วยังโจมเราสายแต่มีนสโลออบอกกันสายของสโลออให้น้องคณะคอดูเชียร์ออเลยแต่เมื่อคณะมอนบองโอนมาตึกเรียนแล้วมาตึกมาแล้วยังตุสนาตัวเทียบสโลสายเพลงเติมแต่แทะทำไมยังโอนเนี่ยมาเพลงเติมแต่แทะทำไมทีวิตึกดอกเราเลยจึงยังก็เรียงเพลงก็เมาถอดตัวเทียบบางโอนมือให้ก็คือสเลงออกอัดโยมไหมเนี่ยบากชอลมาตะเจียมาเรียกตะเจียรวมได้บางโอนบากชอลคาร์บอนสดออมเมนตีตังวีสายมาไทยเรียบร้อยฟังไทยจ้างรอมันได้บางโอนเลยคือเตสพิปส์อาร์พ้องออกเป็นไงมาเรียงนี่ได้บางโอนเรียงสลัดออได้มาบางอะไรอรอเราเกที่เนี่ยบางเรายังดาวมามาสไลด์เคยออคูซัมยังมือเป็นยังไงเคยออคูซัมแต่มันจะตัดตอนดังไงบางโอนมีดำทนาวสะอาดเตียนมาเลยมันสไลด์โอ้สไลด์ออมันเต้นบางโอนมาเลยโอ้ออน้ำจูนเลยบางโอนสไลด์เลยนี่มือโอ้เติมมาเจนเติมมาเรียบดักกรอบอ่ะมาออมันเต้นบางโอนเลยโอ้มามินตึกโอ้มินตึกแต่มินตึกจับออมันเต้นบางโอนไงจังเมาทอดใช่ป่ะแต่เมาขณะเขาเตสพิปส์อาร์ขณะสัตว์อัพนาวน์ของผมขณะเขาไฮสปาร์คือไงจังรอมันเต้นมาอย่างท้อคือดำใบบองโอนสดับสำเร็จออกอาดโยมพองเตสพิปวิสัยออมจมูกนึงบาสำเร็จออกอาดโยมคือมือเต้าคือบองโอนแม่รำทันนึกสลบไปจิบใส่บองโอนนึกสลบกราวะให้นึกเอาครองของปิดมาเคยสมาลองโอนจึงเรามาจูนี่คือออครั้งนี่รอมันเต้นลองโอนแต่เวลาตอนเสาต้มเตะลองโอนตอนเสาต้มเตะอาคราไปต้มอาคราไปต้มมาเจนอาครอบลองโอนมือล้อต้องไปน้องมอเราไม่ใส่ตะเกียบมวยปะปนอะไรมาใส่ตะรวมหมดรวมมีนไตรแต่ผมมีนไตรโลดพลิกต่อตัวนี้บางให้เตสเพียบสองสายไปไทยเรียบเลยมองปรามเฮ้ยเคยสมอลมาเตะบอลบาร์โจมาสไลด์เดี๋ยวนี้โอ้สไลด์ตึกจราตัวนี้
và lo mình tên bằng phone mở ai trước bằng phone đây cho chất tôi sana test phim sọc sái ai cho mực không sana trong bán thọ từ test sọc sái chỉ ra còn lại chạy chung nào bằng phone ở tôi sana và pi sọc sái sau trong ca bằng phone khơi nha nhầm thọt sân thì còn lại đây là món nhầm rồi nấu á ba nên mất tật bằng phone tật tức ra không mà đâu ôi giờ lòn cho bộ tụi mình báo hai trang lo hàng bộ mà này và lo như tôi một tiền báo sầu này po hàng phone sầu bàn ta khang tiêm được o chiềng mà khang tiêm được o chiềng ăn đi ô và lo mê bằng phone sai nà kê thế này lo khang thầm lò á ba này mở và cứ ô bằng phone mà rụp hiếp đó lo mới tên bà sầu á thôi ngày riệp lên trên bằng phone ơi này để phim áp top nó sốt sai ô chúng mình đang có ác dôm tiết bà mơ sau đây cua hay có bây giờ vì chạy nhà toàn sau này bằng phone toàn sau này thì sau này bà đôi những đau mưa ra đấyពេលងាយជាមួយខ្ញុំបងប្អូនខ្ញុំអត់ទាន់ចប់វីដេអូគឺខ្ញុំថតរៀងយូរដែរបងប្អូនភាសាខ្ញុំដើរទៅពេលងាយចេះគឺស្រុកចាកាប់អត់សតល្អផងហើយណាមួយមានលឺសំឡេងក្អកក្អាតយំទៀតបាទសំឡេងក្អកក្អាតយំគឺល្អមែនទែនបងប្អូនបាទអញ្ចឹងបងប្អូនកងថ្ងៃមកឃើញកងថ្ងៃបាទជឿនេះក៏មួយគឺហើយស្រុកល្អទៀតនេះបងប្អូនស្រុកល្អមែនទែនបាទមើលអានេះល្អខ្លាំងមកស្រុកខាងនេះបងប្អូនបាទដល់ហើយចិត្តទុំហើយបងប្អូនឃើញទេបាទចិត្តទុំហើយនេះបាទល្អមែនទែនបងប្អូនមើលហើយជាស្រុក54ណាខ្ញុំអត់ស្គាល់ស្រុកច្បាស់ព្រោះតែថតមកដែរជួបម្ចាស់ហើយទឹកបងប្អូនមើលទឹកបោហូហៀដើរមួយថ្ងៃគឺមានក្តាមសោះបាទឡើយខ្ញុំដើរដល់នេះគឺមានភ្លឺស្រែទឹកលឿនយើងអាចជិះម៉ូតូបានតែបានជិះមកទេឃើញមានដូចសលេងបូមទឹកខាងបងប្អូនសលេងបូមទឹកហើយកន្លែងគឺស្លមែនទែនស្មោកទៅណែរឿងដួលហើយបាទឡើយយើងដើរមើលទៅមុខទៀតបងប្អូនអូដើររឿងស្អិតជើងស្អាតដីអត់នោះភ្លៀងបាទហើយដើរមើលទៅមុខក្នុងទៀតអូទេសភាពស្អាតណាស់បងប្អូនអើយនេះស្អាតមែនបើកថ្ងៃល្អទៀតមេឃហើយគេស្រះទឹកមួយគេសម្រាប់បូមរួមបងប្អូនស្រះទឹកនេះណារួមគ្នាយើងអាចប្រើបានទឹកនេះតែពេលខែទឹកលិចទឹកអីបានវាទឹកវាមកបងប្អូនទឹកវាមកហូរចូលពេញទៅគេអាចស្តុបទុកប្រើបានយូរដែរបើឲ្យជ្រៅគេទៅមកស្ដារថ្មីបងប្អូនបាទលោកយើងទៅមើលស្រែទៀតដើរលើភ្លឺរៀងស្អិតជើងមកដែររើដីអត់ទេសភាពស្អាតណាស់បងប្អូនស្មានថតទៅអូកន្លែងក៏ទឹកច្រើនដែរនេះស្រែក៏ល្អដែរនេះបាទ
ល្អមែនដោយសារទឹកគេបបោបាទសរស្រែទាំងអស់បងសរស្រែប្រាំងទាំងអស់ជួរទាំងបាទមួយណាក៏ល្អដែរខាងនោះភ្នំធំឃើញលំនៅភ្នំធំហើយគេមានចំការគេដាំកដាលស្រែនេះមួយកាលដូចជាក្តាមស្អីគេទាំងកដាលនេះលើស្អីយើងពិបាកដើរវៀងទៅចេះពិបាកដើរវៀងទៅនោះវាឆ្ងាយហើយនៅក្នុងមានចំការជែកគេមួយមានដំថ្នោតមកគូហ្នឹងបងប្អូនបាទក្នុងមានក្រោកចិញ្ចឹមគោបើខាងនេះក៏មានគេដាំដើមស្វាយដើម្បីក្នុងវាស្រែដែរបាទចឹងខ្ញុំដើមមកជុំទៅខាងនោះសិនមើលតែគេបូមទៅសិនបាទមានចាស់អត់លើតែម៉ាស៊ីនទុកបាទមកចេះរៀនកោថ្ងៃបងប្អូនអូគេដាំអូនេះចំការគេមួយទៅបងប្អូនគេដាំដើមស្អីនេះបាទគេទំដាំបន្លែប្លុកដែរដើមមួយជុំវិញចឹងបាទដើមមកចេះមើលឮសំឡេងแบบធម្មជាតិបងប្អូនមានសត្វយំផងមានកង្កែបអត់កង្កែបអុកអាត់យំអញ្ចឹងអាគឺស្រុកស្រែយើងចឹងឯងបងប្អូនហើយថ្ងៃរៀបលេចផងបងប្អូនឃើញរូបភាពរៀងកង់តិចហើយនិយាយពីសាស្ត្រមិនបាញ់និយាយបងប្អូនអទោះបាទល្អមែនទេនោះស្រែទៀបប៉ុន្តែផ្លែបាទហើយចេញគួរបាទហើយត្រង់ផ្លែវាចេញគួរគេមានផ្លែស្រូវមានផ្លែគេក្របវិញស្រូវបងប្អូននេះស្នាមគឺជីដូចដល់ប្រៃចឹងបងប្អូននេះចាស់មានកន្លែងថត selfie ទៀតនេះមកគេថត selfie បងប្អូនគួយថត selfie នៅវាស្រែបានទៀតសាក់មួយចឹងបាទបងនេះអាចគួយថត selfie ទៅភាពយកទៅភាពស្អាតគេមានដាក់មានផ្កាមានអីឲ្យទៀតនេះដើរវាស្រែបងប្អូនប៉ុណ្ណឹងកន្លែងស្រែបងប្អូននេះគេបូមទឹកអូបូមដាក់ស្រែនេះស្រែនេះអត់ទាន់ចេញខ្វះខាតទឹកនេះក្បូមទៅពីស្រះមិនធំអញ្ចឹងបងប្អូននោះបងពីក្រោមមកនោះបាទបងពីក្រោមមកបងប្អូនសាស្នោអត់មានផ្លែទេផ្លូវអត់ចំផ្លែរហូតអត់មានគួរស្រូវចេញទេអត់មានក្របទេเราយើងដើរទៅមើលខាងនេះសិនដើរមកជុំវិញអាស្រ័យទៀបចេះបាទអញ្ចឹងខ្ញុំដើរថតនេះគឺដើម្បីដាក់យកទស្សនវិជ្ជាឲ្យបងប្អូនមើលបងប្អូនស្ដាប់សំឡេងក្អកកាត់យំផងអញ្ចឹងខ្ញុំជឿមិនសូវជាអធិប្បាយបងប្អូនអញ្ចឹងដើរស្ដាប់សំឡេងជាមួយខ្ញុំទាំងអស់គ្នាហើយមើលទស្សនវិជ្ជាវាស្រែឡាហូវាយខ្ញុំដើរទៅហើយខ្ញុំលេងមើលខាងនោះបងប្អូនសត្វតែសាកតុំរុយបាទកតុំរុយហើពេញស្រែហ្នឹងតែនេះទួលប្រាសាទថាទួលប្រាសាទតែខ្ញុំបានទៅដល់បងប្អូនភាសាដើររឿងឆ្ងាយដែរខ្ញុំដើរឆ្វាត់ឆ្វាយថាគាត់សូវមានស្រូវខ្លះហៅជាធ្វើនឹងខុនបានជាអត់មានស្រូវតាន់ចេញគួរបាទនៅគឺសិតទៅស្រូវប្រាំងទាំងអស់បងប្អូនជួននេះគឺសិតទៅធ្វើស្រូវប្រាំងបាទស្រូវប្រាំងសិតទាំងអស់តែម្ដងបាទសម្រាប់មើលបងប្អូនឃើញណានេះសិតតែ
chênh ban trộn đấy chồng nó snam cái chứ snam nước đá hồn ăn với snam mấy trăm nước đá ôนี่กาเลยคือสไลด์ก็สะอาดนะพวกนี้มาหากาเลยคือสไลด์นี่เป็นกาเกดำผมอันนั้นดาวจอเลยพวกปลาสะอาดมันจะเห็นบ่าวปีมาสไลด์ต้องมาสไลด์ตีโอ้อันนี้ก็รอได้สไลด์นี่มาสไลด์เอาตัวให้สไลด์ชูดิดาวจะได้ทำกาอะไรปลาดิสดางติดสไลด์นี่ดาวมาเราทำกาเก็บบาทภาษาเคยเทสเพียบสะอาดรู้จอราคาบริษัทออนจังก็ใจแต่ดาวเมามาคือจอมาเหี่ยเป็นดาวเพราะยังเวียนกลายสโลดพลอตตามนี่ของผมตามพลื้เนี่ยกลายสโลดพลอตจูตรงสายอะไปเอาเดิงให้ดาวได้จำกาเก็บมันนะมันมีดาวไม่ผ่องhay cái đam mấy cái đọ từ đọ hơi hay cái đam lại đam sẽ thèm ô đo men sau từ đây cái đam mũi và đây nó còn về luồng khai lụt lọt chương video muốn bong bóng ban tu sana ở khang là bàn khang khum tì niếng chương video đấy trong thọ làm pi là khang khum ô prasad bình đòn bao nhiêu ô cái lò nè hai khang một con cây sầu á khang nàyคือsầu cái thưa sầu thòn sầu đình con chứ cái toàn miền thả đi là tranh chi cua sầu rồi đấy hai sầu này cái anh được lột lại tiến nào đào khai prang mặt trộn bànของผมมาจังไรก็เธอสำหรับสโลว์ซาค่ะสโลว์ถ้าสโลว์นั่นสโลว์ซาหมดเราสโลว์ซาบางพวกเคยเรียงปัวเคยเรียงปัวมีให้ซาเบียอันเป็นตึกอะเกิดโซบรามเรื่องตึกมาในสโลว์นี่เกิดโซเคยโบมตึกด่าเลยมาสโลว์ปรางนี้คว้าตึกมาหนึ่งคนมาคว้าตึกก็จะโบมด่าจึงก็ล้อสไลด์ล้อมันเต้นมาเราจำได้ตอนนั้นคือมีเกิดด่าตุงด่าหรือทาจองเสียทองนะมาเสียทองน่ะไม่เดินสัตว์จับสัตว์อะไรจังนะให้เทสเพียบคือสะอาดนะผมเคยยันมาเทสเพียบสะอาดเต็มใครเต็มนั่นคือสมอลเราขมกของผมโชว์ในสมอลจอกดอกไม้เลยมาไทยจะติดเป็นเต็มนะนี่ได้ปลาสัตว์
ចូលមួយស្រែគឺស្រូវបាទគេហៅស្រូវប្រាំងទៀតហើយបើស្រូវនេះចាក់ស្មើគ្នាទេបងប្អូនគឺអាខ្ពស់នោះចាញ់មុនអាទៀបអត់តន់ចាញ់ទេអត់តន់មានចាញ់តាគូសោះទៅតែផើមបាទបងប្អូនឃើញទេខ្យល់ត្រជាក់មកហៀកហ្មងអូជាស្រួលណាស់បងប្អូនអើយខ្យល់ខាងនេះក៏ស្រូវប្រាំងដែរតែវាអត់តន់ចេញមកទេអញ្ចឹងស្រូវនេះអាចច្រូតផ្ដាក់គ្នាបងប្អូនអស់ពេលមួយខាងនោះហើយបាទមកខាងនេះហើយដាក់គ្នាវាធ្វើស្រូវម្សាទៀតបាទមកនេះអាឡៃគេស្រូវចេញតែគៀនភ្លឺអាកដាលអត់តន់មានវាចេះអត់ស្មើគ្នាមកបាទភ្លឺគេធ្វើឡើងស្រឡះបងប្អូនភ្លឺនេះបើកុំតែភ្លៀងបើអត់ភ្លៀងដើរអត់ស្អិតជើងស្អិតបងប្អូនស្អិតជើងនេះបាទនេះដើរអានេះរុក្ខជាតិដើរតាមវាស្រែវាដោះខ្លួនវាបងប្អូនមានដើមនេះដើមនេះបងប្អូនវាដើមនេះបាទរុក្ខជាតិតាមវាស្រែវាយកមានដើមទេដើមស្អែកហ្នឹងចេញផ្កាស្អាតតែបងប្អូនចេញផ្កាស្អាតនេះរុក្ខជាតិដោះតាមវាស្រែគឺមានច្រើនប្រភេទបាទនេះក៏នេះផ្កានេះក៏ផ្កាស្អាតដែរបាទវាដោះចេញនៅវាស្រែសាច់ខ្លួនវាហ្មងមិនបាច់ដាំបងប្អូនហើយដើមវាស្អាតណាបាទបងប្អូនឃើញទេបាទដើមវាស្អាតអូខ្យល់ត្រជាក់ស្រួលមែនបងប្អូនហើយនេះខ្យល់បក់អាស្រូវដូចទឹករលកចឹងបងប្អូនមើលបាទ YouTube យើងមិនអាចដាក់ភ្លេងចម្រៀងឲ្យបានបងប្អូនបើខ្ញុំដាក់ចម្រៀងដូចទូតាសសមុទ្រឲ្យបានគឺល្អប៉ុណ្ណាទេបងប្អូនខ្ញុំដាក់ទៅជាប់ copyright បងប្អូនវាអាច YouTube អាចធ្វើឲ្យ channel យើងខូចបានណាពេលអញ្ចឹងខ្ញុំអត់ហ៊ានដាក់អញ្ចឹងមានតែស្ដាប់សំឡេងធម្មជាតិតែម្ដងទៅអូទឹកច្រើនហ្នឹងបងប្អូនណាបាទទឹកច្រើនកាលមុនស្មាននេះហើយគឺស្រីមុនណាបងប្អូនស្មាននេះគឺមានបងប្អូនយើងក៏ដើរមកតាមវាស្រែគឺគាត់មានមកមើលស្រែគាត់មកដាក់បកាយអីអញ្ចឹងណាតែឥឡូវនេះរកត្រីដាក់អំបានទេបងប្អូនហើយបើយើងប្រើថ្នាំគីមីច្រើនពេកខ្ញុំដើរមកឃើញសបកថ្នាំបងប្អូនសបកថ្នាំគេដាក់ថ្នាំបាញ់បំពន់ស្រូវដាក់ថ្នាំកដោថ្នាំខ្យងថ្នាំក្តាមគឺងាប់អស់បាទឥឡូវយើងដើរចូលទៅមុខទៀតហើយតែយើងដើរបានដោយសារគេកាត់ស្មៅហើយបាទអត់តកាត់អត់ហ៊ានដើរដែរខ
ចង់ថតទេសភាពស្រុកស្រែបងប្អូនមើលរួចបងប្អូនបានស្ដាប់សំឡេងអកអាចយំផងបងប្អូននេះស្រូវអានេះវាតដាក់ក្របទេណាវាទៅចេញពូវាតដាក់ក្របទេមកដល់ទៅមុខទៀតថ្ងៃចិត្តលិចមែនទែនហើយចាប់ដើមស្ទុំស្អាតទៅហើយជិតថ្ងៃចិត្តលិចគឺសัตว์អុកអាតកាន់តែយំច្រើនបងប្អូនដើមស្អីចេះនេះបាទយើងដល់ផ្លូវនេះគឺផ្លូវបែកហើយបងប្អូនហើយជាពីរហើយយើងមើលអាមុខស្រោខាងមុខសិនស្រោនេះទៅថាជាទៅបាញ់ថ្នាំបាទព្រោះគេបាញ់ថ្នាំប៉ូនថែមបងប្អូនមិនជើងអត់កើតទេជើងស្រោវាអត់ល្អចាប់ដើមសលេងក៏អុកអាចយំច្រើនមែនទេណាបាទមិនចាប់ដើមស្ទុំមែនទេណា
បាទចឹងវីដេអូនេះអត់តាមចាប់បងប្អូនខ្ញុំបង្ហោះត្រូនឲ្យបងប្អូនមើលទេសភាពស្រុកស្រែដ៏ស្រស់ស្អាតនៅទីតាំងនេះសិនបងប្អូនបាទឡូវទស្សនាទស្សនវិជ្ជាពលអាកាសទាំងអស់គ្នាបាទ